ជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងការ live ថ្ងៃនេះខ្ញុំបានមកលក់ជាមួយនឹងជើងពៀនមាសសិតតែមកតម្លឹងមកតម្លឹងសិតហើយជាមួយនឹងម៉ាក់កាយេមាន42មុខក្នុងមួយប្រអប់នេះតែ2លានដុល្លារទេបងប្អូនហើយនឹងកាបូបនេះរូបកាឡានៀកតែ10000ដុល្លារទេបងប្អូនហើយជាមួយនឹងធូបធូបនេះចាបងប្អូនយកមកពីប្រទេសអាមេរិកសូមបងប្អូនជួយទិញមកទិញ ធូបនេះបងប្អូនប្រាថ្នាបើបងប្អូនចង់យកទៅបងប្អូនដុតប្រាថ្នាចង់បានប្តីបានប្តីចង់បានលុយបានលុយចង់បានផ្ទះវិឡាបានផ្ទះវិឡាចាបងប្អូនជួយទិញមកនេះបងប្អូនហើយកបោបហ្នឹងឯងយើងដាក់លុយទៅចាគឺចូលចូលដូចពោះដេញចឹកអញ្ចឹងបងប្អូនសូមជួយទិញផងចាមកចូលចូលមកបងប្អូនប្រយ័ត្នទិញអត់ទាន់គេណា ថាទៅផ្សារគ្រឿងទេសក៏មានហើយអំបិលក៏មានហើយស្ករក៏មានហើយប៊ីចេងក៏មានហើយរឌីក៏មានហើយចានឆ្នាំងក៏លាងទុកស្អាតចឹងទិញទីសាច់នឹងបន្លែហ្នឹងហើយធ្វើម្ហូបថ្ងៃនេះ អូនមកណាំបាយឆ្អិនហើយ ទុកលឿននេះតា អូនបានណៃហូបបាយព្រឹកនេះ តែធ្វើទេតោះទៅផ្សារ ហើយចេពីបើកឡាយទៀតហើយ គេលើអីម៉ែវា លក់របស់របរគ្រប់ប្រភេទ បើសូវលុយក្នុងកង់តាចាំទិញតិចទៅ អ៊ុយជិនពៀនមាសអ៊ុយធុះសំណាងអ៊ុយក្បបសតិកាឡាពោះកាឡានេះចែចែខ្ញុំយកធូបធូបនេះសំណាងមែនអត់ចែ អ៊ូយសំណាងណាស់បងប្រាថ្នាចង់បានឡានបានបានម៉ូតូបាន ចាំផ្ញើខ្ញុំផងចែ ចាចាចាំចែដែរ ចែចែចាប់ដាក់កលើភ្នែកខ្ញុំផង ណែអូន អ៊ុយឲ្យបាន លុយ លឿនណាស់ចែ លុយលឿនឲ្យបានលឿនលាបទៅស្អាតដូចទេពអប្សរ មីងនេះយកអីវ៉ាន់សិនប្តីអើយប្តីបាច់លុយគេប្តីណែលក់អីលឿនម្លេះទិញខាងខ្ញុំកំងភ្លាមបានភ្លាមហ្មងខ្ញុំលឿនអញ្ចឹងខ្ញុំទៅវិញហើយ មកពីផ្សារគ្មានបានអីទេបានតែចេកប៉ុណ្ណឹងผมមិនចោះពីម៉ូតូអី ទេសចង់បានម៉ូតូថ្មី ចាំបានលុយចាំយើងទិញថ្មី អូខេចឹងទិញរបស់ហូបទិញក្បូបទិញក្អោសល់50ម៉ឺនទុកសំតា មកពីម៉ែវាណាឃើញគេលក់អីទិញហ្នឹងឥឡូវបានអីហូបឥឡូវ ឲ្យវាឯងធ្វើការ2 3ខែមកវិញគ្មានលុយទេ មកថាវាខ្ញុំសុំខ្ចីលុយខ្លះ អូអ្នកអើយខ្ញុំគ្មានលុយទេលុយមានតិចតួចទុកសម្រាប់ប្រើប្រាស់ដែរ បើមិនអោយខ្ញុំអត់ហ្នឹងឯងតោះទៅ មកពីម៉ែវាហ្នឹងបើលើអត់ចេះសំ ឲ្យវាឯងបានលុយប៉ុណ្ណាចាយគ្មានសល់ទេស្បីលុយ100ក៏មិនទុកដែរ ថ្ងៃក្រោយបានលុយចាយពាក់កណ្ដាលសំពាក់កណ្ដាល ហ្នឹងហើយឲ្យវា